លឿនមុនស្រណុកក្រ ாய் ជីវិតនេះពោពេញទៅដោយទុកនៅពេលណាយើងមើលឃើញតែភាពស្រួលហួសហេតុពេកការមើលឃើញបែបនេះគឺដោយសារតែហេតុនៃអវិជ្ជាអ្នកល្ងង់មើលឃើញភាពលំបាកថាជាទុកតែអ្នកឆ្លាតមានវិជ្ជាដឹងថាហេតុលំបាកខ្លះវាជារឿងដែលត្រូវធ្វើនឹងធ្វើឲ្យជីវិតរួចចាក់ផុតពីទុករឿងអានសិភៅក៏ដូចគ្នាអញ្ចឹងដែរ ハイコンស្រដៀងគ្នានឹងការរស់នៅដែរតើអានយ៉ាងម៉េចទៅបកកុំឲ្យពិបាកតើអានយ៉ាងម៉េចកុំឲ្យងងុយគេងតើអានយ៉ាងម៉េចទៅងាយស្រួលតើអានយ៉ាងម៉េចទៅស្របាយបើយើងចង់ជះហាលទឹកចូលលូតចូលទៅក្នុងទឹកពីព្រោះទឹកនឹងបំរៀនយើងឲ្យជះហាលដោយស្ vai ប្រវត្តិបើយើងចង់ជះអានសិភៅចង់អានសិភៅប្រកបដោយចិត្តស្របាយរីករាយចង់អានងាយយល់ គឺយើងត្រូវចាប់ផ្ដើមអានពីពេលនេះតទៅត្បិតពេលដែលយើងចាប់ផ្ដើមអានសៀបភៅនឹងបង្រៀនយើងឲ្យចេះអានផ្ដល់ភាពសបាយឲ្យយើងនឹងធ្វើឲ្យយើងចេះដឹងផងដែរគ្មានចុងភៅអែនាអាចធ្វើមហោបបានឆ្ងាញ់ដោយក្រឹមតែអង្គួយគិតដោយមិនធ្វើអ្វីសោះឡើយយើងយល់ថាសៀបភៅវានឹងធ្វើឲ្យយើងងងុយគេងតែបើយើងមិនអានទេជីវិតយើងនឹងកេងលងលក់រហូត សពបានអក្រក់នៃការឈឺចាប់រហូតពេញមួយជីវិតយើងយល់ថាអានសិភៅលំបាកតែបើយើងមិនអានទេយើងនឹងរស់នៅក្នុងភាពលំបាកពេញមួយជីវិតយើងថាអានសិភៅមិនយល់តែបើយើងមិនប្រឹងអានទេយើងនឹងអវិជ្ជាពេញមួយជីវិតមួយជីវិតរបស់ខ្ញុំមកដល់ថ្ងៃនេះ ខ្ញុំមិនហ៊ានថាខ្ញុំខ្លាំងឬខ្សោយដោយសារតែការអានទេតែខ្ញុំរងមមដោយសារតែការអានពេលណាខ្ញុំកុមារយុវជនយើងខ្លះហិច្ហើហឹកហាក់ហ៊ឺហាសប្បាយដាច់ផ្ងាឈឺចាប់ស្ទើងើបមុខមិនរួចគឺធ្វើឲ្យខ្ញុំអាសូរណាស់អាសូរទៅលើការប្រព្រឹត្តជីវិតដែលយើងមានជីវិតដ៏មានដំណ ্লাই មួយនឹងគេដែរតែប្រាថ្នាដ៏ខុសផ្លូវអ្នកដែលរស់នៅចងស្រួលគឺគ្មានបានអ្វីទេត្បិតរវល់តែរោគវិធីស្រួល